បាទ Good morning សួស្តីបងប្អូនអរគ្នាឥឡូវនេះគឺយើងមាន trip បាទលើកទី1នៅក្នុងឆ្នាំ2025ឥឡូវគួយចាំជាប់មាត់បាទគង់អង្គុយចាំបាទmember ដែលគាត់ចូលរួមនៅក្នុងថ្ងៃនេះនៅឌូមិចបាទនេះឡានណាក៏បីយើងរៀបចំបដានេះអង្គុយចាំបាទទាំងអស់ថ្ងៃនេះដូចជាមាន9គ្រឿងអញ្ចឹងចាំទស្សនាទាំងអស់គ្នាអូខេស្រីបងប្អូនអរគ្នាឥឡូវយើងចាំមួយឡានទៀតបាទសរុបទាំងអស់វា9គ្រឿងមកដល់បាន8គ្រឿងហើយចាំគ្រឿងទៀតទៅឥឡូវយើងចេញទៅសិនចាំទៅដល់ទីទៀតយើង breakfast ហើយចាំខ្ញុំសុំរៀបឡានទៅតាមជួរឲ្យបាទផ្លាស់ប្ដូរបរិយាកាសពីការបើកបរនៅក្នុងទីក្រុងដែលមានភាពតានតឹងមកបើកតាមរបៀប overland បាទ explore តាមភូមិតាមឃុំឥឡូវនេះមកដល់វាលបាទស្រែហើយបរិយាកាសគឺស្រស់ស្រាយមែនទែនហើយក្នុង trip នេះគឺយើងទៅខាងបាទបែកខាងខេត្តកំពង់ឆ្នាំងទឹកដីខាងថ្មក្រៅអញ្ចឹងចាំទស្សនាទាំងអស់គ្នាថាតើវា challenge ប៉ុណ្ណាសម្រាប់ស្ថានភាពផ្លូវបាទបាទសួស្តីបងប្អូនអរគ្នាឥឡូវ trip ចាប់ដើមសប្បាយបដាហើយបាទនៅផ្លូវញាក់សាច់មកយើងជិះយឺតបាទ touring overland មកជើងនេះគឺយើងពីច្រើន overland សតបាទពីព្រោះឡានមកចម្រុះបាទអូខេចឹងចាំសប្បាយដល់គ្នាតាមម្ដងមួយកន្លែងនេះរៀងបាទតិចសម្រាប់អារម្មណ៍បងដែលគាត់មាននៅរថយន្តប្រភេទ pickup ឬក៏រថយន្តដែលបាទជាប្រភេទ Capita គាត់បានឃើញផ្លូវដូចពួកខ្ញុំបើកចេះគឺគាត់បាទចង់ចូលរួមគាត់សប្បាយចិត្តមែនតើដូចខ្ញុំដែលយើងមានរថយន្តយើងខំរៀបបាទនេះគឺជាស្ថានភាពផ្លូវមួយដែលយើងអាចធ្វើតេស្តឡានហើយយើងបានសប្បាយទៀតបងប្អូនគឺ happy មែនតើបាទសួស្តីបងប្អូនអរគ្នាឥឡូវយើងបានមកដល់ទីស្តុបទី1ដែលយើងហូបបាយ breakfast សិនបាទអញ្ចឹងមានឡានយើងមួយចំនួនដែលមកមិញបាទជុំគ្នាយើងមក off road យើងមកនេះហើយយើងមកនេះបាទយើងហូបបែបបង់អញ្ចឹងមកចឹងព្រឹកនេះយើងបានបាយប្រអប់បាទចប់ពីពេញមកហូបដល់គ្នាអរគុណច្រើនសម្រាប់បងប្អូនយើងដែលបានចូលរួមបាទកែទៅពីបានបើកផ្លាស់ប្ដូរបទពិសោធន៍ក៏ដូចជារៀនសូត្រនៅបទពិសោធន៍ថ្មីគឺ function មួយចំនួននៅក្នុងឡានគាត់ចាប់ផ្ដើមស្វែងយល់គាត់ចាប់ផ្ដើមយល់ដឹងពីព្រោះតែពេលជាប់គឺអត់មានប្រមាណគេពិបាកកែទៅពីគាត់នោះទេហើយ trip ដើមឆ្នាំនេះយើងធ្វើរបៀប overland សម្រាប់ trip ក្រោយទៀតរៀង up level ឡើងដៃបន្តិចតែបងប្អូនយើងគាត់ថាបើកឡានចាក៏សប្បាយដែរចាំមិនថាមនុស្សប្រុសយើងអត់មានអីផ្សេងកែទៅពីបាទដើរលេងរបៀប explore adventure បាទ overland ចឹងនេះអត់មានអីលឿនហ្នឹងទេបងប្អូនខាងយើងបានបើកឡានខ្ញុំនៅនេះបានបើកឡានមកតាមខេត្តសើទឹកបាទយើងសប្បាយយើងកាច់ stress ពីការងារក៏ប៉ុន្តែមិនមែនជាងារកាត់ stress សំខាន់បងប្អូនអរគ្នារត់ទៅមិនមែនឯងមកពេលថ្ងៃបើអាទិត្យណាក៏មកកាត់ stress ទីទៀតហ្នឹងមុនបោះវិញចេញទៅទៀត
ចឹងបានថាដូចបងប្អូនឃើញហ៎គាត់តែយើងឈរ break time បន្តិចក៏សប្បាយរីកណាចឹងបានថា boy time យើងបានជួបជុំគ្នាសប្បាយហើយបានបើកឡានបាទបានតេះឡានរបស់យើងទៀតគឺ10លើ10តែម្ដង happy សប្បាយរីកមែនតើហើយក្រុមរបស់ខ្ញុំមិនច្រើនទេសមាជិកក៏ប៉ុន្តែសិតតែអ្នកសប្បាយហើយអ្នកលះបាទអូ happy ណាស់បាទសួស្តីបងប្អូនអរគ្នាឥឡូវនេះយើងកំពុងតែនៅវាលស្រែមើលទៅគេថាប្រត់ហើយខ្មៅខ្លោចតិចបាទតែបងប្អូនយើងពេញលេងនោះបាទនោះផ្លូវពុយចឹងដើមខែហ្នឹងមានតែផ្លូវចឹងហើយបងប្អូនហើយអត់មានសូវមានទឹកលេងទេបាទយើងស្ងួតហួតខែតិចបាទតែនៅតែស្បាយចឹងយើងលេងតាមរដូវខែប្រាំងក៏យើងលេងឬតាមរដូវខែវស្សាក៏យើងលេងឲ្យបានជុំគ្នាមែនទេសិតបាទឥឡូវយើងមកដល់កន្លែងសម្រាប់តិចដើម្បីបងប្អូនទាំងអស់គ្នាគាត់ទិញបកកទិញអីរីហ្វៀលបាទអញ្ចឹងឡានមានទាំងអស់9គ្រឿងបាទទៅតឡានប្រភេទ Overland នេះមកជើងនេះបាទឥឡូវនេះយើងបានមកដល់កន្លែងដែលយើងសម្រាប់បាយថ្ងៃត្រង់បាទខ្យល់អាកាសល្អមែនទេអត់ដឹងនៅណាទេទីនេះបាទមិញឃើញមានអ្នកជាបបកត្រីមកតែយើងមកហូបបាយវិញបាទតោះឥឡូវបាយថ្ងៃរួចរាល់យើងត្រៀមចេញដំណើរទៅមុខទៀតបាទបាទឥឡូវយើងចូលមកដល់ព្រៃដើមស្រល់រៀបចំឡើងដ្រូនជូនបងប្អូនទាំងគ្នាបាទទស្សនាលេងលេងបាទថ្ងៃនេះមករំលឹកអនុស្សាវរីយ៍បាទនៅកំពង់ឆ្នាំងបងប្អូនចាំបានទេវានេះបាទឡានកបីយើងជាប់តតែយកស្អីគេប្រដាប់ឡានដែលគេធ្វើផ្លូវបាទយកមកទាញមករួចនេះហ្នឹងមកហ្នឹងនេះរំលឹកអនុស្សាវរីយ៍បាទជូរចត់តែថ្ងៃនេះយើងអត់ហ៊ានបន្ថយទេយើងមកលេងបងប្អូនគ្នាសบายชิวๆអូខេ
ឥឡូវនេះយើងមកដល់គិតថាឧបសគ្គចុងក្រោយតិចទៀតយើងចូលទៅដល់ផ្លូវជាតិហើយយើងនឹងឆ្ពោះទៅខាងផ្ទះដង្ខៅជាក់ស្ដែងទៅនៅវានៅក្នុងម្ដុំទឹកធ្លាក់ថ្មក្រាលនឹងដែរទេបាទខេត្តកំពង់ឆ្នាំងហើយឥឡូវនេះវារៀងដីហុយនេះក៏ប៉ុន្តែបើខែភាសាបងប្អូនមកលេងនឹងសុបាយទេបាទផ្លូវដល់បាទនាងមកពេញចិត្តបាទហើយយើងចាំផ្សេងទាំងអស់នេះបាទបាទសូមបងប្អូនទាំងអស់គ្នាបើកបរដោយការប្រុងប្រយ័ត្នបាទហើយជិះមកប្រហែលនេះក៏បានច្រើនរឿងសម្រាប់ការថយបាទឥឡូវយើងមកតាមផ្លូវជួបផ្ទះជាមួយនឹងបងគាត់ទើបតែយកទឹកខ្នោតថ្មីបងស្រីលក់កាត់មិនទិញទាំងអស់ហ្នឹងហ្មងខ្ញុំមានអីច្រកអត់ណាអត់លេងទេគូណាគាត់ សួស្តីបងប្អូនអរគ្នាឥឡូវ finally យើងបានមកដល់បាទទីតាំងដែលយើងត្រូវបោះជំរំនៅថ្ងៃនេះគឺផ្ទះដង្ខៅទៅក៏គេហៅថាពុយតាជាដែលស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងឬក៏គេហៅថាទឹកធ្លាក់ថ្មក្រាលអូខេអញ្ចឹងចាំទស្សនាពេលដែលល្ងាចឡើងយើង relax ទាំងអស់គ្នាហើយអរគុណច្រើនសម្រាប់ការទស្សនាយើងជួបគ្នានៅលោកប្រទេសបាទចឹងពេលយើងមកដល់ទីតាំងដែលយើងត្រូវបោះជំរំបោះតង់រាល់ឡាននីមួយៗដែលគាត់មាន accessory គាត់ចាប់ផ្ដើមរៀបចំនៅសម្ភារៈរៀងៗខ្លួនហើយដូចខ្ញុំយើងមានតង់ជំនាញយើងបើកតង់ជំនាញយើងចាប់ផ្ដើម set up តុដើម្បីល្ងាចនេះយើងជុំគ្នាហូបអីជុំគ្នាហើយក៏ដូចជានិយាយនៅសកម្មភាពដែលយើងបានបើកយើងឆ្លងកាត់ពីព្រឹកមិញគឺសប្បាយរីករាយមែនតើហើយបរិយាកាសល្ងាចឡើងនៅខាងទឹកធ្លាក់ថ្មក្រាលនេះគឺមនោរម្យ wonderful យប់ឡើងត្រជាក់ស្រួលមែនតើបងប្អូនហើយដល់ពេលអញ្ចឹងទៅគឺបរិយាកាសមួយដែលมันអាចកាត់ថ្លៃបានសម្រាប់យើងដែលជា boy trip បាទមិនងាយទេបានជួបគ្នាពី3ខែជួបគ្នាម្ដងដល់ពេលយើងជួបគ្នាអញ្ចឹងគឺសប្បាយមែនតើបងប្អូនអូខេអញ្ចឹងអរគុណច្រើនអូខេទេសចរផ្សារជាប់ទឹកដីបាទទី25ខេត្តក្រុងត្រូវបានបញ្ចប់នៅខាងផ្នែកកំពង់ឆ្នាំងយើងនេះហើយនេះគឺជាទីតាំងដែលខ្ញុំបានមកបាទផ្ទះដង្ខៅពុយតាជាទេសភាពស្អាតជាងបងប្អូនចុងសប្តាហ៍ weekend អាចអញ្ជើញមកលេងបានព្រោះជាក់ស្ដែងទៅកន្លែងគាត់មិនបាច់យើងមកតាមផ្លូវ off road យើងមកតាមផ្លូវជាតិលេខ5ក៏អាចមកលេងបានដែរអូខេចឹងអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយទៀត